នេះជាឈើដែលគេឆ្កាងព្រះយេស៊ូគ្រីស្ទគេបានធ្វើគុណព្រះសង្គ្រោះមនុស្សលោកនៅលើឈើនេះយើងខ្ញុំសូមក្រាបបង្គំព្រះឈើឆ្កាង